ទីលីមូកូកំពុងមានហាងឆេងល្អសម្រាប់ដំណាំកសិកម្មខេត្តត្បូងឃ្មុំបច្ចុប្បន្នប្រជាកសិករបានប្រើគ្រឿងចក្រដើម្បីសម្រួលការងារបង្កបង្កើនផលធ្វើស្រែចម្ការកាត់បន្ថយការចិញ្ចឹមសត្វពាហនៈមានគោក្របីជាហេតុបានបណ្ដាលឲ្យខ្សត់ជីលីមូកូនិងក្របីជាចាំបាច់ស្របពេលដែលដំណាំកសិកម្មមានដំឡូងស្វាយចន្ទីធូរ៉េនម្រេចពោតសណ្ដែកល្ងនិងស្រូវកំពុងមានទីផ្សារផងនោះតម្រូវឲ្យជីលីមូកូក្របីបានហក់តម្លៃឡើងរហូតដល់1រថយន្តកូរ៉េចំនួន1តោនកន្លះតម្លៃពី40ទៅ45មិនរៀលកសិករក្នុងខេត្តត្បូងឃ្មុំបានទិញយកទៅដាក់ដំណាំរបស់ពួកគាត់បើតាមការឲ្យដឹងពីលោកឈុំស្រីជាអ្នករកស៊ីដឹកលីមូកូក្របីលក់បានឲ្យដឹងថាសម្រាប់ខេត្តត្បូងឃ្មុំមានរថយន្តប្រភេទកូរ៉េចំនួន1តោនកន្លះមិនក្រោម100គ្រឿងទេដែលបានធ្វើចរាចរដឹកលីមូកូនេះលក់ចែកជូនប្រជាកសិករក្នុងខេត្តរបស់យើងពិសេសជាងគេកសិករយកជីលីមូនេះទៅដាក់ដំណាំកសិកម្មគ្រប់ស្រុកក្រុងក្នុងខេត្តក្នុងនោះស្រុកដែលដាំច្រើនជាងគេមានស្រុកត្បូងឃ្មុំពញាក្រែកនិងមេមត់កសិករដែលនិយមដាំដំណាំកសិកម្មបានបញ្ជាក់ឲ្យដឹងថាជីលីមួកកាកសំណល់នេះបើធៀបទៅនឹងជីគីមីឃើញថាវាមានតម្លៃថោកជាងជីគីមីងាយស្រួលក្នុងការទុកដាក់ដឹកជញ្ជូនមិនចាំបាច់ចំណាយទិញសម្បកបេពេលយើងប្រើជីធម្មជាតិនេះមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពមនុស្សសត្វឡើយលោកហេងពិសិដ្ឋប្រធានមន្ទីរកសិកម្មខេត្តបានបញ្ជាក់ឲ្យដឹងថាកសិករពួកគាត់ចាប់ផ្ដើមយល់ពីអត្ថប្រយោជន៍នៃការប្រើជីកាកសំណល់នេះពិសេសកាត់បន្ថយការទិញជីគីមីដោយវាមានតម្លៃថោកជាងម្យ៉ាងទៀតការប្រើជីលាមកសត្វវាធ្វើឲ្យដីរឹតតែល្អហើយដីធូរថែមទៀតផងលោកប្រធានបានបន្តទៀតថាមន្ទីរកសិកម្មនៅក្នុងកិច្ចប្រជុំផ្សេងៗជាមួយកសិករឬក៏វេទិកាកសិករជាដើមគឺថាតែងអំពាវនាវឲ្យប្រជាពលរដ្ឋគាត់ប្រើប្រាស់ជីលាមកគោឬក៏ជីផ្សំដោយរុក្ខជាតិក្នុងនោះគឺថាជំរុញគាត់ធ្វើម៉េចឲ្យជីលាមកគោបានទៅជាជីកំប៉ុស្តឬទៅជាជីលោឧស្ម័នព្រោះវាផ្ដល់គុណភាពល្អជាងជីលាមកគោដែលយើងយកទៅប្រើដោយផ្ទាល់ព្រោះថាជីលាមកគោដែលយើងយកទៅប្រើដោយផ្ទាល់នោះវាបានពំនាំទៅជាមួយនៅគ្រប់មេរោគគ្រប់សត្វល្អិតទាំងអស់ហើយនឹងគ្រប់គ្របរុក្ខជាតិផ្សេងៗដូច្នេះនៅពេលយើងប្រើជីលាមកគោมันបានធ្វើប្រតិកម្មទៅជាជីកំប៉ុស្តទៅជាជីលោឧស្ម័នវានឹងអាចនាំទៅកត្តាចង្រៃទៅតំបន់មូលដ្ឋានរបស់គាត់អាចបង្កទៅជាជំងឺបង្កើតទៅជាស្មៅចង្រៃនៅក្នុងតំបន់ដំណាំរបស់គាត់ថ្មីៗតែម្ដង